và sự đây để ngọc nia bạnส่ง สวัสดี ការជួបមកកាន់ channel KH Learning របស់ខ្ញុំបាទចិត្តថ្ងៃនេះខ្ញុំឆ្លៀតពេលធ្វើវីដេអូមួយទៀតហើយតើតោះនឹងគឺលើក្នុង iPhone ដដែលគឺ iPhone 6 Plus តើតោះនឹងការបើកមុខងារ Touch អូខេ Easy Touch គេថាមុខងារមួយដែលមាន load នៅលើនេះណាយើងអាចចូលប៊ូតុង Home យកឲ្យលើនឹងបានដោយងាយដោយយើងមិនចាំបាច់ចូលទៅអញ្ចឹងទេគឺយើងអាចបើកមុខងារ Active Touch នឹងបានអូខេនៅលើ iPhone អញ្ចឹងយើងមិនចាំបាច់ install ទេគឺមានកន្លែងបើករបស់វាអញ្ចឹងបើសិនបើបងប្អូនទិញទូរស័ព្ទថ្មីវាអត់មាន Easy Touch ហ្នឹងយើងអាចរៀនបើកទាំងអស់គ្នាអូខេមុនចូលដល់ការបង្ហាញទៅនឹងការបើកមុខងារ Easy Touch នៅលើទូរស័ព្ទប្រភេទ iPhone អញ្ចឹងបងប្អូនជួយតែបានចូលមើលហើយជួយចុច Subscribe ផងចុច Subscribe ហើយចុច Share វីដេអូអូខេអញ្ចឹងដើម្បីបើកមុខងារនឹងបានបងប្អូនចូលទៅនេះបានចូលទៅ setting ហ្នឹងណាចូលទៅ setting អារូបដូចកង់ចាក់នេះចឹងបន្ទាប់ពីចូល setting ហើយបងប្អូនស្វែងរកពាក្យថា general អូខេ general នេះអូខេចូល general មកតទៅទៀតបងប្អូនស្វែងរកពាក្យថាអី accessibility អូខេ accessibility ហ្នឹងបងប្អូនចុចអានអក្សរត្រូវអញ្ចឹងអូខេចុចលើហ្នឹងមកចឹងបងប្អូនទៅរកពាក្យថា Touch Active Touch អូខេនេះ Assistive Touch ចឹងមុខងារ Assistive Touch ហ្នឹងវាបើកមកវា load វាមើលខ្ញុំគាត់ទៅ open ភ្លាម off ភ្លាម on នឹង load មុខងារ Easy Touch លើនេះដើម្បីយើងចូល home ទៅ control center ទៅ device នានាដែលយើងអាចប្រើតាមអ្វីដែលយើងចង់បានអូខេអញ្ចឹងយើងអាចបិទបានបិទទៅបានហើយបើកមកចេញអូខេអញ្ចឹងចំណាំយើងចូលទៅ setting មកទៅ general មក accessibility ហើយយើងចូលទៅ Assistive Touch អូខេ Assistive Touch អូខេអញ្ចឹងយើងបើកមកយើងចេញ load ហើយ load លើហ្នឹងអូខេអូខេបងប្អូនវីដេអូខ្លីវីដេអូនេះធ្វើខ្លីទេតើតោះនឹងការបើកមុខងារមួយដែលមានឈ្មោះថា Easy Touch Assistive Touch នៅលើ iPhone 6 Plus នៅលើ iPhone 6 Plus ទាំងអស់គ្នាមិនទេថា iPhone 6 Plus ប្រភេទ iPhone អីក៏វាមាននៅក្នុងនឹងដែរបងណាមានកម្មវិធី Assistive Touch ទាំងអស់គ្នានៅលើហ្នឹងហើយឈ្មោះវាដូចគ្នាអត់មានខុសគ្នាទេដើម្បីទៅ 5 6 7 8អីក៏ដោយយើងអាចបើកក្នុងនឹងបានអូខេអញ្ចឹងអូខេប៉ុណ្ណឹងហើយជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនាហើយកុំភ្លេច Subscribe ចុច Share វីដេអូចុចដាក់សញ្ញារូបកណ្ដឹងអូខេបាយបាយ